កូនសัตว์ខ្លាឃ្មុំតូចដែលជួយសង្គ្រោះពីខេត្តមណ្ឌលគិរីឥឡូវនេះកំពុងផាត់នៅក្រោមការមើលថែទាំរបស់អ្នកជំនាញនៃអង្គការ Free The Bia បាទក្រោយពីការធ្វើដំណើរដល់វែងឆ្ងាយពីខេត្តមណ្ឌលគិរីបាទកូនសัตว์ខ្លាឃ្មុំតូចមួយក្បាលដែលជួយសង្គ្រោះដោយពលរដ្ឋនិងប្រកបជួនមន្ត្រីនៃមន្ទីរបរិຫານខេត្តមណ្ឌលគិរីឥឡូវនេះបានបញ្ជូនមកដល់ដៃអ្នកជំនាញនៃអង្គការ Free The Bia នៅក្នុងវិជ្ជាមណ្ឌលសង្គ្រោះសត្វព្រៃនៃអូស៊ៀនសួនសត្វ រៃកាពីនិងសួនសัตว์ភូគីមភ្នំតាຫມៅបាទដើម្បីបន្តថែទាំនិងចិញ្ចឹមមើលថែរសាឲ្យមានសុខភាពល្អ រូបភាពដែលទទួលបានបាទកូនសត្វខ្លាឃ្មុំតូចមួយក្បាលនេះមានសុខភាពល្អនិងកំពុងស្ថិតក្រោមការថែទាំយ៉ាងជោគជ័យទុកដាក់បំផុតពីសំណាក់អ្នកជំនាញផ្នែកសត្វខ្លាឃ្មុំនេះគឺជាការថ្លែងអោយដឹងរបស់ឯកឧត្តមណេតភត្រារដ្ឋលេខាធិការនិងជាមន្ត្រីណែនាំពីក្រសួងបរិស្ថាននៅរដូវថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2022ឯកឧត្តមរដ្ឋលេខាធិការបានវាយតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់មន្ត្រីពពន់ដែលបានបំពេញការងារសង្គ្រោះកូនសត្វខ្លាឃ្មុំនេះនិងថ្លែង សំណងគុណទៅដល់ប្រជាសហគមន៍នៅក្នុងស្រុកកែវសីមាខេត្តមណ្ឌលគិរីរួមនឹងអង្គការដៃគូដែលបានចូលរួមនៅក្នុងកិច្ចការនេះឯកឧត្តមបានបន្តទៀតថានេះគឺជាការបង្ហាញពីកិច្ចសហការគ្នាជួយសង្គ្រោះថៃរដ្ឋាសារនិងអភិរក្សសត្វព្រៃនៅកម្ពុជានឹងក៏បានបង្ហាញពីការជួយដឹងរបស់ប្រជាពលរដ្ឋពីសារៈប្រយោជន៍នៃជីវៈចម្រុះនឹងការចូលរួមក្នុងការការពារនិងអភិរក្សធនធានធម្មជាតិព្រៃឈើនិងសត្វព្រៃ សត្វព្រៃដែលជាផ្នែកយ៉ាងសំខាន់ទៅក្នុងការថែរក្សាទល័យភាពនៃបរិស្ថាននិងប្រព័ន្ធអេកូឡូស៊ីរបស់ភពផែនដីដែលជើងទៅទាំងអស់គ្នាចាំបាច់ត្រូវចូលរួមថែរក្សាការពារនិងអភិរក្សឲ្យបានគង់វង្សសូមរំលឹកថាកាលពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2022មន្ត្រីឧទ្យានរយ៍ប្រចាំនៅស្នាក់ការមេម៉ងបាទនិងស្នាក់ការខ្ទង់អន្ទ្រងបាទអន្ទ្រងនៃដែនជម្រកសត្វព្រៃភ្នំព្រិច បានទទួលកូនសัตว์ខ្លាឃ្មុំតូចចំនួន1ក្បាលមានទម្ងន់7គីឡូក្រាមក្រោយពីប្រជារសហគមន៍តំបន់ការពារធម្មជាតិនោះនៅក្នុងស្រុកកាស៊ីម៉ាដែលរូបលោកបានចូលទៅក្នុងព្រៃតាមមគ្គលសัตว์ក្របីហើយក៏បានប្រទះឃើញកូនសัตว์ខ្លាឃ្មុំនឹងស្ най យំมันឃើញមេរបស់វាដោយរូបលោកឆ្លៃកូនខ្លាឃ្មុំបាងប់ លោកក៏បានចាប់យកមកភូមិដើម្បីប្រគល់ទៅឲ្យ ಮಂತ್ರಿ ជំនាញថៃរដ្ឋាភិបាលលោកអេដាមរដ្ឋលេខាធិការกระทรวงបរិស្ថានបានលើកឡើងថាតាមរយៈកិច្ចខិតខំប្រឹងប្រែងនៅក្នុងការផ្សព្វផ្សាយនិងអបរំនេះពេលកន្លងមកជាពិសេសតាមរយៈยุทธนิกายุทธนิกาអន្តៈសូនដែលប្តូជផ្ដាំនិងដឹកនាំដោយกระทรวงបរិស្ថានប្រជាពលរដ្ឋគ្រប់មកចឋានមានការចូលដឹកគពស់ពីសារៈសំខាន់នៃជីវៈចម្រុះពីផលប៉ះពាល់នៃអន្តៈនិងមានភាពសកម្មនឹងក្នុងការចូលរួមរៀបការ ពីការជួយដុសសັດព្រៃខុសច្បាប់និងការជួយសងគ្រោះសัตว์ព្រៃអៃដាមរដ្ឋលេខាធិការក៏បានអំពីពន្យល់ដល់ប្រជាពលរដ្ឋដែលនិយមជួយចិញ្ចឹមសัตว์ព្រៃសូមបញ្ឈប់ការហូបសាច់សัตว์ព្រៃដើម្បីចូលរួមការពារសัตว์ព្រៃនិងម្យ៉ាងទៀតសាច់សัตว์ព្រៃមិនផ្ដល់ផលអវិជ្ជមានសម្រាប់សុខភាពឡើយគឺមានតែបង្កផលប៉ះពាល់ដោយសារតែតាមការសិក្សាឯកទេសសាច់សัตว์ព្រៃមានគឺ virus អាក្រក់ៗហ្នឹងគេហៅថាចរើបានអញ្ចឹងបងប្អូនដែរនិយមបាទទទួលទានសាច់ព្រៃហ្នឹងគឺត្រូវតែបញ្ឈប់ទៅអញ្ចឹងបងប្អូនដែលបើកហាងបើកអីលក់ដូរសាច់សត្វព្រៃហ្នឹងក៏ត្រូវតែបញ្ឈប់សកម្មភាពដើម្បីយើងចូលរួមអភិរក្សនឹងការរក្សាបាទសត្វព្រៃកាណាដែលយើងខិតរក្សាបានក៏ជាផ្នែកមួយតេទាញភ្នំទិសចរដែរបាទជួយឲ្យជីវភាពជើងហ្នឹងបានល្អប្រសើរបាទ